បាទសូមគ្រប់និងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel Don Musco ជាទីមេត្រីនៅពេលនេះដែរខ្ញុំបាទបានវិលត្រឡប់មកជួបពុកម៉ែបងប្អូនក៏ដូចជាទស្សនិកជនសាជាថ្មីម្ដងទៀតហើយក៏បានលើកយកនៅអត្ថបទមួយដែលមានចំណងជើងថាបើក្នុងផ្ទះរបស់អ្នកមានឆ្នាំថោះឆ្នាំម្សាញ់ឆ្នាំវកឬក៏ឆ្នាំកុល8ថ្ងៃក្រោយនឹងមានបាទទទួលបានលាភសំណាងផងដែរអញ្ចឹងចំពោះការទូទាយនេះគឺឆុត 100% ខ្ញុំបាទបានដកស្រង់ចេញពីបាទការទូទាយរបស់បាទគេហៈទំព័រចិនដល់3មួយផងដែរអញ្ចឹងចង់ដឹងអំពីបាទការទូទាយរបស់គេហៈទំព័រចិនបកស្រាយយ៉ាងណានោះសូមពុកម៉ែបងប្អូនបាទមកទស្សនាជាមួយនឹងយើងខ្ញុំបើបាទក្នុងផ្ទះមានឆ្នាំថោះឆ្នាំម្សាញ់ឆ្នាំវកឬក៏ឆ្នាំកុលអ្នកត្រូវតែសេចេញឲ្យគេមួយទៅព្រោះថានៅរវាងប្រហែលជា5ថ្ងៃទៅ8ថ្ងៃក្រោយគេនឹងមានរឿងល្អចូលហើយព្រោះបើតាមក្បួនទូទាយចេញអំពីហោរាសាស្ត្រចិនក្នុងបណ្ដាញសង្គមចិនបាទ Weibo បានបាទបញ្ជាក់ឲ្យដឹងថាពួកគេមានដួងរាសីល្អខាងលៀបសំណាងជាប្រកាសជាដំណឹងល្អជាភាសាបាទលោកល្អើនក្នុងគ្រួសារជាពិសេសគឺមានបញ្ជាក់អំពីទិសដែលលៀបសំណាងនោះត្រូវចូលមកថែមទៀតផងដើម្បីឲ្យកាន់តែបាទជាក់ច្បាស់សូមពុកម៉ែបងប្អូនបាទមកទស្សនាជាមួយនឹងការបកស្រាយដូចខាងក្រោមនេះតទៅអញ្ចឹងបាទចំពោះការបកស្រាយនោះគឺជាដំបូងគេនោះគឺត្រូវជាមួយនឹងឆ្នាំបាទឆ្នាំថោះបាទគឺអ្នកដែលកើតឆ្នាំនេះនៅកំឡុងប្រហែលជា5ថ្ងៃក្រោយនឹងមានទទួលបាននៅលៀបសំណាងចំនួន3យ៉ាងគឺលៀបសំណាងខាងទ្រពចាស់លៀបសំណាងខាងទ្រពថ្មីនិងលៀបសំណាងខាងដំណឹងល្អចំពោះលៀបសំណាងខាងទ្រពចាស់នោះគឺសំដៅដល់ទ្រពធនដែលអ្នកបានបាត់បង់កាលពីមុនដូចជាប្រាក់ឲ្យគេខ្ចីឬក៏ប្រាក់ខាតបង់ក្នុងការបណ្ដាក់ទុននានានឹងត្រូវបានគេប្រគល់ឲ្យវិញជាក់ជាមិនខានក្នុងពេលបាទឆាប់ឆាប់នេះទោះជាមិនបានច្រើនក៏បានខ្លះមកវិញដែរបាទមួយវិញទៀតគឺលៀបសំណាងខាងទ្រពថ្មីគឺសំដៅដល់មុខរបររកស៊ីធ្វើការរបស់អ្នករាល់ថ្ងៃនឹងបាទលូតលាស់ទៅមុខយ៉ាងរលូនហើយផ្ដល់នៅផលផ្លែផ្កាយ៉ាងប្រពៃដល់រូបអ្នកក៏ដូចជាក្រុមគ្រួសាររបស់អ្នកផងដែររីឯសំណាងខាងដំណឹងល្អវិញគឺសំដៅដល់ដំណឹងពីគ្រប់រឿងរ៉ាវដែលនៅជុំវិញខ្លួនអ្នកនៅកំឡុងប៉ុន្មានថ្ងៃខាងមុខនេះគឺសុទ្ធសឹងតែជាដំណឹងល្អដែលនាំជីវិតរបស់លោកអ្នកទៅរកភាពជោគជ័យនឹងល្អប្រសើរនាថ្ងៃអនាគតបាទហើយចំពោះទិសនាំសំណាងបាទសំណាងលៀបសការៈនោះដល់រូបអ្នកគឺទិសនិរដីទិសត្បូង
និងទិសខាងលិចអញ្ចឹងសូមពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំថោះបាទសូមជួយខមមិនពាក្យសាធុសាធុនិងជួយចុចប៊ូតុងឡាយបាទដើម្បីឲ្យការទូទាត់នេះឆុត 100% យើងខ្ញុំនឹងធ្វើការជម្រាបជូននៅឆ្នាំបន្ទាប់ទៀតបាទត្រូវជាមួយនឹងឆ្នាំម្សាញ់ចំពោះអ្នកដែលកើតឆ្នាំនេះនៅកំឡុង5ថ្ងៃក្រោយនឹងមានទទួលលាភសំណាងចំនួន2យ៉ាងគឺលាភសំណាងលុយកាក់និងលាភសំណាងជាដំណឹងមានជ័យលាភសំណាងខាងលុយកាក់គឺសំដៅដល់ទ្រព្យធនដែលអ្នកនឹងបានកើតចេញពីបុណ្យកុសលរបស់អ្នកនិងការខិតខំប្រឹងប្រែងរបស់អ្នកកន្លងមកពោលគឺជាប្រាក់ចំណូលច្រើនកើតចេញពីការរកស៊ីបណ្ដាក់ទុនឬក៏មានអ្នកចិត្តស្និទ្ធយកមកឲ្យផងដែររីឯលាភសំណាងខាងដំណឹងមានជ័យគឺសំដៅដល់ដំណឹងស្ដីអំពីរឿងក្តីក្តាន់រឿងរកម្មរកោឬក៏បញ្ហានានាដែលអ្នកកំពុងតែប្រឈមនោះនឹងត្រូវឈានឆ្ពោះដល់ការបាទដល់ការវេលាបញ្ចប់ប្រកបទៅដោយភាពជោគជ័យមកដល់រូបអ្នកថ្ងៃនេះហើយបាទអញ្ចឹងហើយចំពោះទិសបាទចំពោះទិសនាំសំណាងដែលនាំបាទនៅលៀបសំណាងនោះដល់រូបអ្នកគឺទិសខាងជើងនិងទិសខាងកើតអញ្ចឹងសូមពុកម៉ែបងប្អូនបាទដែលកើតនៅក្នុងឆ្នាំម្សាញ់សូមខមមិនពាក្យសាធុសាធុនិងជួយចុចប៊ូតុង Like ដើម្បីឲ្យការទូទាត់នេះឆុត 100% យើងខ្ញុំនឹងធ្វើការជម្រាបជូននៅឆ្នាំបន្ទាប់ទៀតបាទដែលជាឆ្នាំបាទល្អផងដែរគឺត្រូវជាមួយនឹងឆ្នាំវកអ្នកដែលកើតឆ្នាំនេះក្នុងកំឡុងប្រហែលជា5ទៅ8ថ្ងៃក្រោយនឹងមានទទួលលាភសំណាងចំនួន2យ៉ាងគឺលាភសំណាងខាងលុយកាក់និងលាភសំណាងខាងឈ្នះក្តីលាភសំណាងខាងលុយកាក់គឺសំដៅដល់ទ្រព្យធនដែលអ្នកនឹងបានកើតចេញពីការខិតខំប្រឹងប្រែងនិងការបណ្ដាក់ទុនរកស៊ីរបស់អ្នកកន្លងមកគឺពោលគឺជាប្រាក់ចំណូលភាគច្រើនកើតចេញពីបាទអ្នកដតីនាំឲ្យច្រើនជាងអ្នកចិត្តស្និទ្ធនៅក្បែរបាទហើយរីឯបាទលាភសំណាងខាងឈ្នះក្តីវិញគឺសំដៅដល់រឿងចំនួនទាស់តែងរឿងវិវាទតូចធំឬក៏បបញ្ហាក្តៅក្រហាយទាំងឡាយដែលអ្នកកំពុងតែមាននឹងត្រូវរលាយសាបសូន្យវិនាសខ្ទេចខ្ទីគ្មានសល់ព្រោះអ្នកមានរាសីខ្ពស់ជាងគូទំនាស់ឬក៏បញ្ហាទាំងអស់នោះចំពោះទិសសំណាងដែលនាំនៅលៀបសំណាងនោះដល់រូបអ្នកគឺទិសអេសានទិសខាងកើតផងដែរអញ្ចឹងបាទសូមពុកម៉ែបងប្អូនបាទដែលកើតនៅក្នុងឆ្នាំវកសូមជួយបាទចុចប៊ូតុង Like និងជួយខមមិនពាក្យសាធុសាធុដើម្បីឲ្យការទូទាត់នេះឆុត 100% យើងខ្ញុំនឹងធ្វើការជម្រាបជូននៅបាទឆ្នាំបន្ទាប់បាទដែលជាឆ្នាំល្អផងដែរនោះគឺត្រូវជាមួយនឹងឆ្នាំកុលអ្នកដែលកើតឆ្នាំនេះនៅកំឡុងប្រហែលជា5ទៅ7ថ្ងៃក្រោយនឹងមានទទួលលាភសំណាងចំនួន2យ៉ាងគឺលាភសំណាងខាងស្នេហានិងលាភសំណាងបាទជាភោគទ្រព្យ
លៀបសំណាងខាងស្នេហាគឺសម្ដៅដល់បាគូស្នេហ៍នឹងមានភាពល្អកល្អើនក្រុមគ្រួសារនឹងមានភាពរីករាយយ៉ាងមានសុភមង្គលហើយបើលោកអ្នកនៅលីវនឹងអាចទទួលបានវត្តមានគូក្រងចូលក្នុងជីវិតរបស់លោកអ្នកបាទជួបជាមិនខានអញ្ចឹងចំពោះពុកម៉ែបងប្អូនដែលទទួលបាននៅលៀបសំណាងស្នេហានេះគឺល្អបាទរីឯលៀបសំណាងជាភោគទ្រព្យវិញគឺសំដៅដល់សេចក្តីសុខសុភមង្គលខាងផ្នែករកស៊ីជួញដូរបាទប្រចាំថ្ងៃនឹងមានការលូតលាស់ល្អឡើងល្អឡើងដែលនឹងនាំមកឲ្យលោកអ្នកនៅប្រកាសជាច្រើនគួរឲ្យកត់សម្គាល់ជាងសពមួយដងហើយទន្ទឹមនឹងនេះក៏នឹងមានមនុស្សចាំជួយជ្រោមជ្រែងអ្នកឲ្យជោគជ័យក្នុងវិស័យរកស៊ីជួញដូរបាទសម្រាប់លោកអ្នកដែលកើតឆ្នាំបាទកុលនេះផងដែរហើយចំពោះបាទទិសនាំសំណាងដែលនាំលៀបសំណាងនោះដល់រុកអ្នកគឺទិសខាងត្បូងឬក៏ទិសខាងជើងបាទអញ្ចឹងនេះគឺជាបាទការទស្សន៍ទាយបាទរបស់ហោរាសាស្ត្រចិនដែលគាត់បានបកស្រាយសង្ឃឹមថាពុកម៉ែបងប្អូនបាទដែលកើតនៅក្នុងឆ្នាំបាទទាំង4នេះសូមជួយខមមិនពាកសាធុសាធុនិងជួយចុចប៊ូតុងឡាយបាទដើម្បីឲ្យការទស្សន៍ទាយនេះបាទរត់តែឈុត 100% នឹងសូមពុកម៉ែបងប្អូនបាទជួយចុចប៊ូតុង Subscribe និងជួយចុចប៊ូតុង Like បាទនិង Share ដើម្បីទទួលបាននៅបាទក្បួនទស្សន៍ទាយមួយចំនួនហោរាសាស្ត្រប្រចាំថ្ងៃនិងព័ត៌មានទាក់ទងជាមួយនឹងសុខភាពនិងសម្រស់ថ្មីថ្មីដែលខ្ញុំនឹងធ្វើការស្វែងរកចែកជូនទៅដល់ពុកម៉ែបងប្អូនបាទបានទស្សនាទាំងអស់គ្នាផងដែរពីខ្ញុំដុនមូស្កូសូមអរគុណនិងសូមជម្រាបលាយើងនឹងជួបគ្នានៅអត្ថបទថ្មីៗបាទក្រោយៗទៀតបាទសូមអរគុណ